ចលនានាងជាទីមេត្រីក្រមព្រឹក្សាអភិវឌ្ឍកម្ពុជាហៅកាត់ថា CDC ច្រានចោលរាល់ព័ត៌មានដែលក្រសួងរដ្ឋាភិបាលអាមេរិកបានប្រើប្រាស់ជាមូលដ្ឋានដាក់ទណ្ឌកម្មបញ្ចូលក្រុមហ៊ុនចិនឈ្មោះថា Union Development Group ឬហៅថា UDG ទៅក្នុងបញ្ជីខ្មៅបង្កកទ្រព្យសម្បត្តិ CDC ចេញមុខអះអាងថាការវិនិយោគរបស់ក្រុមហ៊ុននេះបានអនុវត្តត្រឹមត្រូវតាមច្បាប់កម្ពុជាមិនប៉ះពាល់បរិស្ថាននិងគ្មានឡាយការបង្ខំបណ្ដេញពលរដ្ឋចេញពីលំនៅឋានព្រមទាំងមិនតាក់ទងដល់មូលដ្ឋានទ័ពរបស់បរទេសណាមួយដែរប៉ុន្តែអ្នកបរិស្ថាននិងអ្នកការពារសិទ្ធិមនុស្សនៅតែអះអាងថាក្រុមហ៊ុននេះពិតជាជាប់តាក់ទងនឹងការរំលោភសិទ្ធិពលរដ្ឋក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាឬក៏ CDC ស្នើក្រសួងរដ្ឋាភិបាលអាមេរិកពិនិត្យពិចារណាឡើងវិញចំពោះការដាក់ទណ្ឌកម្មក្រុមហ៊ុនចិន UDG ដោយសំអាងថាទណ្ឌកម្មនេះនឹងធ្វើឲ្យប៉ះពាល់ដល់មុខមាត់កម្ពុជានៅក្នុងវិស័យវិនិយោគនិងជីវភាពពលរដ្ឋស្លូតត្រង់នៅក្នុងមូលដ្ឋានក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍ដែលចេញកាលពីថ្ងៃទី20ខែកញ្ញាម្សិលមិញថាការដាក់ទណ្ឌកម្មរបស់ក្រសួងរដ្ឋាភិបាលអាមេរិកគឺមិនត្រឹមតែធ្វើឲ្យប៉ះពាល់ធ្វើឲ្យខូចខាតទៅលើក្រុមហ៊ុន UDG នេះទេគឺថែមទាំងធ្វើឲ្យប៉ះពាល់ទៅដល់បរិយាកាសពាណិជ្ជកម្មនិងការវិនិយោគនៅកម្ពុជាទាំងមូលព្រមទាំងប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋជាច្រើននៅក្នុងមូលដ្ឋានបើតាមក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាក្រុមហ៊ុន UDG នេះបានទាក់ទាញវិនិយោគជាច្រើនឲ្យមកចូលរួមជាមួយនឹងក្រុមហ៊ុននេះតាមរយៈកិច្ចសន្យាជួលបន្តនៅលើទីតាំងដីដែលក្រុមហ៊ុននេះបានទទួលសិទ្ធិវិនិយោគស្របច្បាប់ពីរដ្ឋាភិបាលកម្ពុជានោះនេះគឺជាប្រតិកម្មតបរបស់ CDC ទៅនឹងក្រសួងរដ្ឋាភិបាលអាមេរិកកាលពីថ្ងៃទី15ខែកញ្ញាដែលបានដាក់ទណ្ឌកម្មលើក្រុមហ៊ុន UDG ដែលស្ថាប័ននេះថាជាក្រុមហ៊ុនគ្រប់គ្រងនៅរដ្ឋអំណាចចិនដែលកំពុងអនុវត្តគម្រោងអភិវឌ្ឍន៍របស់ខ្លួននៅតំបន់ដារ៉ាសាគរនៅក្នុងខេត្តកោះកុងក្រសួងរដ្ឋាភិបាលអាមេរិកថាសាធារណរដ្ឋប្រជាមានិតចិនបានប្រើប្រាស់គម្រោងរបស់ក្រុមហ៊ុននេះនៅកម្ពុជាដើម្បីពង្រីកមហិច្ឆតារបស់ខ្លួនក្នុងការពង្រីកអំណាចរបស់ចិននៅលើសកលលោកបើតាមសហរដ្ឋអាមេរិកក្រុមហ៊ុននេះបានចុះបញ្ជីក្លែងបន្លំបោកប្រាស់ជាក្រុមហ៊ុនដែលមានសញ្ជាតិកម្ពុជាដើម្បីទទួលបានដីសម្បទានដល់ទៅជាង 30,000 ហិកតាក្នុងនោះបណ្ដាលឲ្យពលរដ្ឋកម្ពុជាជាច្រើនអ្នកត្រូវរងគ្រោះដោយសារការបណ្ដេញចេញពីដីធ្លីរបស់ពួកគេដោយបង្ខំការបំផ្លាញបរិស្ថាននិងមានផលប៉ះពាល់ដល់ជីវភាពរស់នៅរបស់សហគមន៍ក្នុងមូលដ្ឋានក្រសួងរដ្ឋាភិបាលអាមេរិកថែមទាំងព្រមានផលិតភាពនៃវត្តមានយោធាចិនជាអចិន្ត្រៃយ៍នៅលើទឹកដីកម្ពុជាតាមរយៈគម្រោងអភិវឌ្ឍន៍នោះថែមទៀតបើទោះជាយ៉ាងណាក្រុមប្រឹក្សាអភិវឌ្ឍន៍កម្ពុជាបដិសេធចោលចំពោះការចោទប្រកាន់ទាំងនេះដោយអះអាងថាក្រុមហ៊ុន UDG មិនមែនជាក្រុមហ៊ុនរដ្ឋរបស់ចិននោះទេតែជាក្រុមហ៊ុនបរទេសបានចុះបញ្ជីនៅក្រសួងពាណិជ្ជកម្មកម្ពុជាកាលពីឆ្នាំ2008ដើម្បីបានមករកស៊ីនៅកម្ពុជាដែលមានភាគហ៊ុន 100% របស់ក្រុមហ៊ុន Tianjin Union Development Group មានមូលដ្ឋាននៅក្នុងប្រទេសចិននិងមានជំនាញផ្នែកអចលនទ្រព្យតាំងពីឆ្នាំ1995មកមួយវិញទៀតក្រុមហ៊ុននេះអាចទទួលបានដីដែលមានទំហំធំជាង 10,000 ហិកតាក្រោមកិច្ចសន្យាជួលដីមិនមែនជាការផ្ដល់សម្បទានសេដ្ឋកិច្ចនោះឡើយ CDC បន្តទៀតថាក្នុងការអភិវឌ្ឍគម្រោងនេះក្រុមហ៊ុននេះបានគ្រប់តាមច្បាប់កម្ពុជាពុំមានការបណ្ដេញពលរដ្ឋដោយបង្ខំឡើយគឺគ្រប់ដំណាក់កាលក្រុមហ៊ុនតែងតែអនុវត្តតាមការសម្រេចរបស់គណៈកម្មការអន្តរក្រសួងដែលតែងតែតាមដានត្រួតពិនិត្យវិដំឡៃគម្រោងនេះជាប់ជានិច្ចបើតាម CDC ក្រុមហ៊ុននេះបានព្យាយាមដោះស្រាយការតាំងទីលំនៅថ្មីសម្រាប់ពលរដ្ឋបើទោះបីជាពលរដ្ឋបានចូលទៅតាំងទីលំនៅដោយខុសច្បាប់នៅក្នុងតំបន់អូសានជាតិបតុមសាគរដែលក្រុមហ៊ុននេះទទួលបានភាគខ្លះនៅក្នុងគម្រោងអភិវឌ្ឍន៍នោះក៏ដោយ CDC ធានាអះអាងទៀតថាក្រុមហ៊ុន UDG ពុំបានអភិវឌ្ឍធ្វើឲ្យប៉ះពាល់បរិស្ថានអ្វីឡើយព្រោះក្រុមហ៊ុននេះមានរបាយការណ៍ស្ដីពីហេតុផលប៉ះពាល់បរិស្ថានដែលយល់ព្រមដោយក្រសួងបរិស្ថានក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាដដែលបន្តទៀតថាការអភិវឌ្ឍរបស់ក្រុមហ៊ុននេះមិនតាក់ទងដល់ការដាក់មូលដ្ឋានទ័ពបរទេសទេព្រោះរដ្ឋធម្មនុញ្ញកម្ពុជាមិនអនុញ្ញាតឡើយម្យ៉ាងវិញទៀតរដ្ឋាភិបាលស្វាគមន៍សហរដ្ឋអាមេរិកនិងបណ្ដាប្រទេសដទៃទៀតឲ្យមានបេសកកម្មស្វែងរកការពិតនៅតំបន់អភិវឌ្ឍរបស់ក្រុមហ៊ុន UDG នេះថែមទៀតបើទោះជាយ៉ាងណាចំពោះអ្នកឃ្លាំមើលបញ្ហាសង្គមនិងនយោបាយកម្ពុជាមើលឃើញថាការសម្ដែងដាក់ទណ្ឌកម្មនេះក៏បង្ហាញឲ្យឃើញថាសហរដ្ឋអាមេរិកហាក់ដូចជាមិនទុកចិត្តជាច្រើនលើកច្រើនសារមកហើយចំពោះការពន្យល់របស់កម្ពុជានិងក្តីមន្ទិលពីទំនាក់ទំនងយោធាពិសេសរវាងក្រុមហ៊ុនចិនមួយនេះជាមួយនឹងរដ្ឋាភិបាលកម្ពុជា
ចំណែកអ្នកការពារសិទ្ធិមនុស្សនិងអ្នកបរិស្ថាននៅតែអះអាងថាការច្បាមយកដីធ្លីសម្រាប់គម្រោងអភិវឌ្ឍរបស់ក្រុមហ៊ុន UDG នេះពិតជាជាប់ទាក់ទងនឹងការរំលោភសិទ្ធិមនុស្សនិងអំពើពុករលួយជាប្រព័ន្ធអ្នកសម្របសម្រួលគម្រោងកំណែតម្រង់ដីធ្លីរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតឲ្យអាស៊ីសេរីដឹងថារបាយការណ៍ជាច្រើនរបស់អង្គការសិទ្ធិមនុស្សរកឃើញថាក្រុមហ៊ុន UDG បានធ្វើទុកបុកម្នេញប្រជាពលរដ្ឋជាង 1,000 គ្រួសារនៅក្នុងស្រុកបទុមសាគរនិងស្រុកគិរីសាគរនៅក្នុងខេត្តកោះកុងនោះអស់ជាច្រើនឆ្នាំដើម្បីបង្ខំឲ្យពួកគេផ្ដល់ដីដែលពួកគេកំពុងរស់នៅនោះប្រគល់ទៅឲ្យក្រុមហ៊ុនពីទូទៅឲ្យមានចំនួនគឺសិតតែប្រជាពលរដ្ឋហ្នឹងគាត់ជាអ្នករងគ្រោះគាត់ជាអ្នករងការចាប់ប្រកាន់ថាគាត់រស់នៅទៅក្នុងដីរបស់គាត់ហ្នឹងតែម្ដងអញ្ចឹងដើម្បីឲ្យគាត់ត្រូវជាដីទុកឲ្យគាត់ដើម្បីឲ្យគាត់ដើរចេញដើម្បីចាប់ប្រកាន់គាត់មានចោលគាត់ថាគាត់ហ្នឹងរស់នៅលើដីរបស់គាត់ហ្នឹងឯងស្ថាបនិកអង្គការមេដាធម្មជាតិលោក Alejandro Gonzalez Davidson ប្រាប់អាស៊ីសេរីថាការបំភ្លឺរបស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានេះមានចំណុចជាច្រើនដែលបង្ហាញថាមិនបាននិយាយការពិតលោកអាលិចថាបើមិនមែនជាការផ្ដោតដីសម្បត្តិសេដ្ឋកិច្ចតើក្រុមហ៊ុន UDG នេះបានដីតាមរបៀបណាហើយផ្អែកលើមូលដ្ឋានអ្វីលោកអាលិចចោទសួរទៀតថាតើអ្នកចេញលិខិតនោះធ្លាប់បានទៅទីកន្លែងអភិវឌ្ឍរបស់ក្រុមហ៊ុននោះដែរឬទេអាលិចបន្តថាក្រុមហ៊ុន UDG មិនត្រឹមតែបង្ខំជំនះពលរដ្ឋចេញនោះទេថែមទាំងបង្ខំឲ្យពលរដ្ឋទៅរស់នៅទីតាំងថ្មីដែលពុំមានលក្ខណៈសមស្របអាចឲ្យពលរដ្ឋរស់នៅបានទេហើយបច្ចុប្បន្នពលរដ្ឋជាច្រើនបានធ្វើចំណាក់ស្រុកចំណែកផលប៉ះពាល់បរិស្ថានវិញអាលិចលើកអំណះអំណាងថារូបភាពពីផ្កាយរណបបានបង្ហាញយ៉ាងច្បាស់ថានៅក្រៅពេលដែលក្រុមហ៊ុននេះចូលទៅអភិវឌ្ឍគឺកើតមានការកាប់ព្រៃឈើយ៉ាងរង្គាលធ្វើឲ្យឧស្សាហជាតិបទុមសាគរទាំងមូលស្ទើរក្លាយជាព្រៃរិចរិលរីឯពលរដ្ឋខ្លះក៏បានអះអាងថាក្រោយមានការកាប់ព្រៃឈើនោះសត្វព្រៃជាច្រើនដែលធ្លាប់មានពីមុនមកនៅក្នុងឧស្សាហជាតិបទុមសាគរនោះក៏បាត់បង់អស់ជាច្រើនដែរចំពោះលទ្ធភាពមូលដ្ឋានតបចិនវិញអាលិចក៏ចោទសួរដែរថាតើមានហេតុផលចាំបាច់អ្វីដែលតំបន់នោះត្រូវមានវាលយន្តហោះពិសេសដាច់ដោយឡែកប្រសិនបើមិនជាប់ទាក់ទងដល់បញ្ហាមូលដ្ឋានតបទីនោះនៅក្នុងលិខិតនឹងវាមានប្រយោគមួយដែលគួរអស់សម្រាប់គេថាឧជាជាតិជាដីសាធារណៈរបស់រដ្ឋដែលអត់អាចមានម្ចាស់បានទេចុះហើយវ៉ាន់ជាក្រសិបាលនឹងលក់ឲ្យក្រុមហ៊ុន UDG ឥឡូវមានម្ចាស់ថាឈ្មោះ UDG អញ្ចឹងវាអត់មានន័យលោក Alex សង្ស័យទៀតថាគម្រោងអភិវឌ្ឍតំបន់ទេសចរតារាសាគររបស់ក្រុមហ៊ុន UDG ដែលមានទំហំស្មើនឹង 20% នៃឆ្នេរសមុទ្រកម្ពុជានេះគឺអាចជាប់ពាក់ព័ន្ធនឹងអំពើពុករលួយជាប្រព័ន្ធជាមួយមេដឹកនាំកំពូលនៅកម្ពុជាដែលជាដើមចមនោះមានការរំលោភសិទ្ធិមនុស្សជាប្រព័ន្ធដែរនោះមិនចោទទេគាត់តែខ្ញុំសង្ស័យថាយកពេលដែលយើងឮថាឈ្មោះគុនគឹមនឹងតបិតអាចនឹងពាក់ព័ន្ធជាមួយនឹងតកុលហ៊ុនពីក្រោយដែរព្រោះលោកគុនគឹមនឹងគាត់តែជាកូនចៅរបស់ហ៊ុនសែនហ្នឹងខ្ញុំថាគុនគឹមនឹងមនុស្សយោធាអស់មួយជីវិតហ្នឹងអតីតៈរបស់ខ្មែរក្រហមបើមិនជាខ្ញុំមិនច្រឡំហ្នឹងគាត់នៅជាមួយហ៊ុនសែនតាំងពីឆ្នាំ79តាំងពីឆ្នាំ80ហ្នឹងគុនគឹមមិនដែលទៅរំលោភដីរបស់ប្រជាពលរដ្ឋចាប់ដៃជាមួយក្រុមហ៊ុនចិនដោយអត់មានភ្លើងគៀពីហ៊ុនសែនទេអានឹងខ្ញុំមិនជឿតែម្ដងទេលោកអាលិចយល់ថាការអតនកម្មរបស់សហរដ្ឋអាមេរិកលើក្រុមហ៊ុន UDG នៅពេលនេះគឺជាសារព្រមានមួយយ៉ាងច្បាស់ទៅរបបលោកហ៊ុនសែនឲ្យប្រញាប់កាត់បន្ថយឥទ្ធិពលរបស់ចិននិងគិតគូរឡើងវិញពីបញ្ហាសិទ្ធិមនុស្សនិងប្រជាធិបតេយ្យព្រោះបើមិនដូច្នោះទេមនុស្សជាច្រើនទៀតនៅជុំវិញលោកហ៊ុនសែននឹងត្រូវទទួលរងទណ្ឌកម្មនេះដូចគ្នានៅពេលអនាគតនាងខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ប្រធានាធិបតី Washington